នៅនេះម្នាក់ស្ដាប់ជាទីមេត្រីព័ត៌មានសំខាន់នៅព្រឹកព្រលឹមថ្ងៃប្រហ័សនេះរួមមានអំពីសហរដ្ឋអាមេរិកចោទសួររដ្ឋាភិបាលកម្ពុជាពីការបដិញ្ញាចិត្តចំពោះលទ្ធិប្រជាធិបតេយ្យបន្ទាប់ពីបិទអង្គការ NDI ស្ថានីយ៍វិទ្យុយ៉ាងតិចចំនួន5បានបិទរលកធាតុអាកាសផ្សាយនៅថ្ងៃទី23ខែសីហាលោកហ៊ុនសែនច្រានចោលការទទួលខុសត្រូវព្រឹត្តិការណ៍បង្ហូរឈាមនៅលើផ្លូវវែងស្រេងរួមជាមួយនឹងដំណឹងសំខាន់មួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់នៅព្រឹកព្រលឹមថ្ងៃប្រហ័សនេះដែរយើងខ្ញុំនៅមានបទវិភាគនិងសេចក្តីរាយការណ៍សំខាន់3ទៀតទី1ថ្មីផ្ដោតអំពីកម្ពុជាក្រោមក្នុងយុគសម័យអាណានិគមនិយមបារាំងតើព្រះមហាក្សត្រខ្មែរមន្ត្រីរាជការខ្មែរពិសេសប្រជាពលរដ្ឋខ្មែរក្រោមបានធ្វើការតវ៉ាយ៉ាងម៉េចខ្លះក្នុងកិច្ចការពារដែនដីកម្ពុជាក្រោមពីអាណានិគមនិយមបារាំងពិសេសពីយួនអាណាមលោកអនុបណ្ឌិតសឿនជំជួនកត់ត្រាជូនជ្រាបពិស្ដាទី2ជាបទវិភាគរំលឹកអំពីហ៊ុនសែននិងបកអាយ៉ងយួនប្រយុទ្ធសាស្ត្រនយោបាយក្នុងមុងតើសំអាងលើអ្វីបានជាមតិរិះគន់ហ៊ានសន្និដ្ឋានបែបនេះអ្នកវិភាគពីរូបរំលឹកជូនបទវិភាគពិស្ដាចំពោះចម្ងល់នេះទី3គឺជាកិច្ចពិភាក្សាអំពីហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាមិនអាចយកគំរូតាមអ៊ុនតាក់ឆ្នាំ1993សម្រាប់ដំណើរការរៀបចំការបោះឆ្នោតអាណត្តិទី2និងក្រោយៗមកទៀតបានទេព្រោះថាអាចធ្វើឲ្យហ៊ុនសែនចាញ់ការបោះឆ្នោតនៅកម្ពុជាជាដរាបលោកអនុបណ្ឌិតសេងសុភ័ណ្ឌវិភាគរំលឹកដែលជាចម្លើយតបចំពោះសំណួររបស់ប្រដេជគុណសុំសារិទ្ធនៅប្រទេសកាណាដាយើងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កម្មវិធីផ្សាយនៃវិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃប្រហ័សនេះទៅតាមលំដាប់ដោយមេត្រីជាកិច្ចចាប់ផ្ដើមនៃកម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃប្រហ័សនេះនាងខ្ញុំសោមាសូមជូនខ្លឹមសារពឹស្ដារទៅតាមលំដាប់ដូចតទៅស្ថានទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាបានចោទសួររដ្ឋាភិបាលកម្ពុជាចំពោះការបដិញ្ញាចិត្តលទ្ធិប្រជាធិបតេយ្យដែលឬទេបន្ទាប់ពីរដ្ឋាភិបាលសម្រេចបិទវិទ្យាស្ថានជាតិប្រជាធិបតេយ្យ NDI ក្រោមការប្រមូលមូលនិធិរបស់រដ្ឋាភិបាលអាមេរិកកាលពីថ្ងៃពុធទី23ខែសីហាប៉ុន្មានម៉ោងក្រោយក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានប្រកាសបញ្ឈប់ប្រតិបត្តិការនិងបណ្តេញបុគ្គលិកបរទេសរបស់អង្គការវិទ្យាស្ថានជាតិប្រជាធិបតេយ្យហៅកាត់ថា International Democracy Institute ឬហៅកាត់ថា NDI ដោយទុកពេលមួយសប្តាហ៍ចេញពីប្រទេសកម្ពុជាស្ថានទូតអាមេរិកប្រចាំកម្ពុជាបានចោទសួររដ្ឋាភិបាលអំពីការបដិញ្ញាចិត្តចំពោះលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបើយោងតាមគេហទំព័រ Facebook របស់ស្ថានទូតអាមេរិកបានសរសេរថាអង្គការ NDI មិនទាន់ផុតសុពលភាពអនុសារណៈជាមួយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងក្រសួងមហាផ្ទៃនោះទេទោះយ៉ាងណារដ្ឋាភិបាលថាការបណ្តេញបុគ្គលិកនិងបិទអង្គការវិទ្យាស្ថានជាតិប្រជាធិបតេយ្យហៅកាត់ថា NDI ដោយសារតែមិនបានចុះបញ្ជីនៅក្រសួងការបរទេសនិងចុះបញ្ជីស្ដីពីសារពើពន្ធនៅអគ្គនាយកដ្ឋានពន្ធដារស្ថានទូតអាមេរិកថាក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានរំលោភលើមាត្រា14នៃច្បាប់ស្ដីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលដែលមិនព្រមចុះបញ្ជីឲ្យអង្គការ NDI តាមការស្នើសុំក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិទទួលឯកសារចុះបញ្ជីរបស់អង្គការ NDI នៅថ្ងៃទី21ខែកញ្ញាឆ្នាំ2016បន្ទាប់ពីអង្គការ NDI ស្វែងរកការចុះឈ្មោះជាច្រើនលើកប៉ុន្តែក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិមិនបានចាត់ការលើពាក្យស្នើសុំរបស់អង្គការ NDI អស់រយៈពេល335ថ្ងៃដែលជាការរំលោភទៅលើមាត្រា14នៃច្បាប់ស្ដីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលស្ថានទូតអាមេរិកប្រចាំកម្ពុជាបន្តថាអង្គការ NDI បានជួយលើកកម្ពស់គណនេយ្យភាពរបស់រដ្ឋាភិបាលជាមួយប្រជាពលរដ្ឋកម្ពុជាក្នុងការបើកចំហដំណើរការបោះឆ្នោតចាប់តាំងពីឆ្នាំ1992មកដោយគ្មានភាពលំអៀងនិន្នាការនយោបាយនោះទេសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សដែលហៅកាត់ថា APHR បានចេញសេចក្តីថ្លែងការណ៍ដោយបង្ហាញការព្រួយបារម្ភអំពីការបិទនិងការបណ្តេញចេញនៃអង្គការវិទ្យាស្ថានជាតិប្រជាធិបតេយ្យចេញពីកម្ពុជាសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សបានហៅថាកម្ពុជាជាកន្លែងដែលមានការរឹតបន្តឹងខ្លាំងទៅលើអង្គការសង្គមស៊ីវិលសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សបន្ថែមថាបញ្ហានេះជាការប៉ុនប៉ងរបស់គណៈបកកណ្ដាលអំណាចដើម្បីពង្រឹងអំណាចនៅមុនការបោះឆ្នោតថ្នាក់ជាតិឆ្នាំ2018 CMN ទំលាយអាតសម្បាំង
ក្រសួងព័ត៌មាននិងភាគីពាក់ព័ន្ធបានដឹងថាយ៉ាងហោចណាស់ស្ថានីយ៍វិទ្យុចំនួន5បានបិទរលកធាតុអាកាសផ្សាយក្នុងពេលដំណើរគ្នាដោយម្ចាស់គ្រប់គ្រងផ្ទាល់ទាំងនោះបានបញ្ឈប់ការជួលរបស់ខ្លួនភ្លាមក្រោមហេតុផលថាបានរំលោភសេចក្តីប្រកាសអនុញ្ញាតឲ្យធ្វើអាជីវកម្មនិងកិច្ចសន្យារបស់ក្រសួងបាទតាមក្រសួងព័ត៌មានការផ្សាយតាមរលកធាតុអាកាស FM 93.50 MHz ផ្សាយនៅភ្នំពេញរួមទាំង FM 93.75 MHz FM 106.25 MHz និង FM 93.25 MHz ផ្សាយតាមខេត្តដែលប្រតិបត្តិការដោយស្ថានីយ៍វិទ្យុមហានគរត្រូវបានបញ្ជាឲ្យផ្អាកការផ្សាយចាប់ពីពេលនេះតទៅចំណែកឯការផ្សាយតាមរលកធាតុអាកាស FM 106.50 MHz និង FM 106.70 MHz ផ្សាយនៅរាជធានីភ្នំពេញដែលប្រតិបត្តិការដោយវិទ្យុសារិកានិង VOD ក៏ត្រូវបានផ្អាកការផ្សាយនៅថ្ងៃដដែលនេះផងដែរសេចក្តីប្រកាសរបស់ក្រសួងព័ត៌មានចុះថ្ងៃទី21ខែសីហាសរសេរបន្តថាស្ថានីយ៍វិទ្យុដែលក្រសួងបិទរលកធាតុអាកាសផ្សាយមិនឲ្យផ្សាយកើតនៅក្នុងពេលតែមួយនេះដោយសារតែម្ចាស់ស្ថាប័នទាំងនោះបានរំលោភសេចក្តីប្រកាសអនុញ្ញាតឲ្យធ្វើអាជីវកម្មនិងកិច្ចសន្យាដែលបានតម្កល់ទុកជាផ្លូវការនៅក្រសួងព័ត៌មានដោយឡែកកម្មវិធីព័ត៌មាន VOD និងកម្មវិធីជាច្រើនទៀតដែលផ្សាយតាមរយៈវិទ្យុសារិកាក៏ត្រូវបានម្ចាស់កម្មសិទ្ធិគ្រប់គ្រងបានបញ្ឈប់ការជួលភ្លាមដោយមិនព្រមពន្យល់អំពីមូលហេតុលម្អិតនោះទេករណីនេះអ្នកនាំពាក្យក្រសួងព័ត៌មានលោកអ៊ុក ខុមសេងបានប្រាប់បន្ថែមនៅថ្ងៃពុធទី23ខែសីហាថាដើមចមដែលនាំឲ្យក្រសួងផ្អាកការផ្សាយរបស់ស្ថានីយ៍វិទ្យុមួយចំនួនដោយថាម្ចាស់ស្ថានីយ៍ទាំងនោះមិនគោរពតាមការណែនាំរបស់ក្រសួងនាយកប្រតិបត្តិមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យលោកប៉ាងងួនទៀងបានមានប្រសាសន៍ថាស្ថានីយ៍វិទ្យុសំឡេងប្រជាធិបតេយ្យ VOD នឹងផ្អាកការផ្សាយតាមរលកធាតុអាកាស FM 106.50 MHz និង FM 106.70 MHz ដោយថាមានកំហុសបច្ចេកទេសនិងបញ្ហាផ្នែករដ្ឋបាលលោកបន្តថាការបញ្ឈប់ការជួលម៉ោងរលកធាតុអាកាសផ្សាយនេះជាការបិទសិទ្ធិសេរីភាពបញ្ចេញមតិតាមប្រព័ន្ធផ្សព្វផ្សាយនិងធ្វើឲ្យប៉ះពាល់ដល់ដំណើរការលទ្ធិប្រជាធិបតេយ្យពិតនៅកម្ពុជានាយកវិទ្យាស្ថានកម្ពុជាសម្រាប់ការសិក្សាផ្នែកសារព័ត៌មានលោកមានឈិនរិទ្ធបានយល់ថាវិធានការរបស់ក្រសួងព័ត៌មានចំពោះការបិទមិនឲ្យស្ថានីយ៍វិទ្យុផ្សាយហាក់ដូចជាលឿនពេកដោយលោកថាក្រសួងគួរតែយកគំរូតាមអគ្គនាយកដ្ឋានពន្ធដារលោកគង់វិបុលដែលធ្វើការជូនដំណឹងនិងទុកឱកាសឲ្យម្ចាស់ស្ថានីយ៍ធ្វើការកែតម្រូវជាជាងការបញ្ឈប់ឬក៏ការបិទការផ្សាយបើតាមកាសែត Cambodia Daily ដែលបានស្រង់សម្ដីរបស់អ្នកនាំពាក្យក្រសួងព័ត៌មានកាលពីថ្ងៃទី22ខែសីហាមានខ្លឹមសារថារដ្ឋាភិបាលកំពុងពិចារណាច្បាប់ថ្មីដែលរារាំងស្ថានីយ៍វិទ្យុនានាមិនឲ្យលក់ម៉ោងសម្រាប់កម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរី RFA វិទ្យុសំឡេងសហរដ្ឋអាមេរិក VOA បន្ថែមពីនេះអ្នកសារព័ត៌មានក៏សម្គាល់ឃើញថាសម្រាប់កម្មវិធីផ្សាយនៅយប់ថ្ងៃទី23ខែសីហារបស់វិទ្យុអាស៊ីសេរីនិង VOA មិនត្រូវបានចាក់ផ្សាយបន្តលើវិទ្យុស្ត្រី FM 102 MHz នោះទេចំណាត់ការលើស្ថានីយ៍វិទ្យុឯករាជ្យទាំងនេះគឺកើតឡើងយ៉ាងឆាប់រហ័សក្រោយរដ្ឋាភិបាលព្រមមានចាត់វិធានការកាសែត Cambodia Daily ដោយថារយៈពេល30ថ្ងៃបើអ្នកគ្រប់គ្រងកាសែតនោះមិនព្រមទៅបង់ពន្ធដែលថាជំពាក់រាប់10ឆ្នាំមកនេះចំនួនជាង$6 លាននោះស្ដាប់ CMN ដឹងការពិតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសច្រានចោលការទទួលខុសត្រូវព្រឹត្តិការណ៍បង្ក្រាបក្រុមកម្មករដកបង្ហូរឈាមនៅលើផ្លូវវែងស្រេងកាលពីជាង3ឆ្នាំមុនដោយថាករណីនេះគួរតែចាប់មេដឹកនាំបកប្រឆាំងមកផ្ដន្ទាទោសកាលពីថ្ងៃទី3ខែមករាឆ្នាំ2014កម្មករយ៉ាងតិចណាស់4នាក់ត្រូវបានគេបាញ់សម្លាប់ម្នាក់ទៀតបានបាត់ខ្លួនជាង40នាក់ទៀតត្រូវគេអះអាងថាបានរងរបួសក្រោយពីកងកម្លាំងបានបាញ់រះទៅលើក្រុមអ្នកតវ៉ាហើយអ្នកតវ៉ាបានប្រើដុំថ្មគប់តបទៅវិញព្រឹត្តិការណ៍បង្ហូរឈាមនោះជំរុញឲ្យសហគមន៍ជាតិនិងអន្តរជាតិចេញសេចក្តីថ្លែងការណ៍ថ្កោលទោសនិងទាមទារឲ្យរដ្ឋាភិបាលនាំខ្លួនអ្នកប្រើប្រាស់អាវុធបាញ់រះកម្មករមកផ្ដន្ទាទោសប៉ុន្តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងនៅក្នុងជំនួបសន្និសីទជាមួយក្រុមកម្មករនៅរាជធានីភ្នំពេញកាលពីថ្ងៃទី23ខែសីហាថាមេដឹកនាំបកប្រឆាំងទេដែលត្រូវទទួលខុសត្រូវលើព្រឹត្តិការណ៍ដែលបានកើតឡើងកន្លងមកនោះ
លោកហ៊ុនសែនថ្លែងទៀតថាមូលហេតុដែលនាំឲ្យមានព្រឹត្តិការណ៍ដោយសារតែមេដឹកនាំបកប្រឆាំងនៅពេលនោះបានចុះគៀងកងកម្មករឲ្យធ្វើបាតកម្មដែលលោកថាចង់ផ្ដួលរំលំរដ្ឋាភិបាលក្រោយផ្ទុះព្រឹត្តិការណ៍បាញ់រះកម្មករនោះស្លាប់ដំបូងរាជធានីភ្នំពេញបានកោះហៅលោកសំរងស៊ីនិងលោកកឹមសុខាមកសាកសួរប៉ុន្តែពេលនោះតុលាការមិនបានចោទប្រកាន់មេដឹកនាំបកប្រឆាំងនោះទេអ្នកតាមដានព្រឹត្តិការណ៍នយោបាយលោកបណ្ឌិតមាសនេះលើកឡើងថាពលរដ្ឋទំនងដឹងថាអ្នកណាជាអ្នកទទួលខុសត្រូវពិតប្រាកដទាក់ទងនឹងព្រឹត្តិការណ៍មហោឈាមនៅលើផ្លូវវែងស្រេងនេះបើទោះបីជាពេលនេះអ្នកនយោបាយកំពុងច្រានដាក់គ្នាទៅវិញទៅមកក៏ដោយប៉ុន្តែលោកថាបើតាមរដ្ឋធម្មនុញ្ញរដ្ឋាភិបាលមានតួនាទីស្វែងរកយុត្តិធម៌ជូនជនរងគ្រោះបើតាមលោកមាសនេះបើជនដៃដល់ប្រហិង្សាទៅលើពលរដ្ឋដែលងាយរងគ្រោះហើយពួកគេត្រូវបានដំឡើងឋានន្តរស័ក្តិដោយបច្ចុប្បន្នលោកថាវប្បធម៌នីតិរដ្ឋភាពនៅតែបន្តកើតមាននៅក្នុងប្រទេសដែលប្រកាន់ខ្ជាប់លទ្ធិប្រជាធិបតេយ្យដល់ក្មេងខ្ចីមួយនេះចាលោកអ្នកនាងមអ្នកស្ដាប់ជាទីមេត្រីព័ត៌មានសំខាន់នៅព្រឹកព្រលឹមថ្ងៃប្រហ័សនេះដែលរាយការណ៍ជូនដោយនាងខ្ញុំសៅម៉ាសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះវិទ្យុ CMN ជាសម្លេងជនរងគ្រោះលោកអ្នកនាងមិត្តអ្នកស្ដាប់ជាទីមេត្រីខ្ញុំនៅមានសេចក្តីរាយការណ៍សំខាន់3ទៀតដែលនឹងផ្សាយជូននាពេលបន្តិចទៀតនេះរឿងរ៉ាវខ្មែរកម្ពុជាក្រមិនតន់ចប់ទេទោះអីខ្មែរតែក្រំគេវិញយល់អំពីខ្មែរកម្ពុជាក្រមសាមគ្គីស្មោះត្រង់ជាត្រង់ថាថែយូរឆាប់គង់តាបានដល់អំណលោកអ្នកនាងម្នាក់ស្ដាប់ជាទីមេត្រីអាណានិគមនិយមបារាំងបានកាត់ទឹកដីកម្ពុជាក្រោមដែលមាន21ខេត្តក្រុងទំហំស្មើនឹង 1/3 នៃប្រទេសកម្ពុជាបច្ចុប្បន្នទៅឲ្យយួនវៀតណាមគ្រប់គ្រងតាំងពីថ្ងៃទី4ខែមិថុនាឆ្នាំ1949មកក៏ប៉ុន្តែទាំងព្រះមហាក្សត្រខ្មែរទាំងមន្ត្រីខ្មែរអ្នកជំនាញផ្នែកបូរណភាពទឹកដីខ្មែរបានរួមគ្នាធ្វើការតវ៉ាប្រឆាំងទៅដល់ទីក្រុងប៉ារីសប្រទេសបារាំងនាកាលនោះក៏ប៉ុន្តែបារាំងអាងអំណាចរបស់ខ្លួនក្នុងនាមជាអាណាព្យាបាលបានខົບខិតជាមួយនឹងយួនស្ដេចបាវដៃដោយសម្រេចកាត់យកដែនដីខ្មែរឲ្យយួនជាផ្លូវការដោយមិនខ្វល់នឹងការតវ៉ាប្រឆាំងពីរាជរដ្ឋាភិបាលខ្មែរឡើយនាកាលនោះមានសំណួរថាតើការតវ៉ារបស់ភាគីកម្ពុជាដែលជាម្ចាស់ដែនដីពិតប្រាកដនោះមានរឿងរ៉ាវយ៉ាងណាខ្លះដើម្បីរំលឹកជូនអំពីប្រវត្តិសាស្ត្រខ្មែរត្រង់វគ្គនេះយើងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់អត្ថបទស្រាវជ្រាវថ្មីមួយវគ្គដែលជាផ្នែកមួយនៃសារណាជាប់ថ្នាក់អនុបណ្ឌិតឆ្នាំ2013របស់លោកស៊ុនជំជួនដែលលោកបានចងក្រងជាសៀវភៅដាក់ចំណងជើងថាសិទ្ធិនិងភាពស្របច្បាប់នៃការរស់នៅរបស់ខ្មែរក្រោមនៅកម្ពុជានិងនៅកម្ពុជាក្រោមបច្ចុប្បន្នលោកស៊ុនជំជួនជានាយកប្រតិបត្តិនៃសមាគមខ្មែរកម្ពុជាក្រោមដើម្បីសិទ្ធិមនុស្សនិងអភិវឌ្ឍប្រចាំកម្ពុជាយើងខ្ញុំបានដកស្រង់អត្ថបទស្រាវជ្រាវមួយផ្នែកនេះចេញពីវគ្គដែលមានចំណងជើងថាកម្ពុជាក្រោមក្នុងយុគសម័យអាណានិគមនិយមបារាំងគឺចាប់ពីទំព័រទី87ដល់ទំព័រ93នាងខ្ញុំមឹងទុំនិងអ្នកស្ម័គ្រចិត្តនៃវិទ្យុ CMN គឺលោកកុសលសូមអានជូនទាំងស្រុងដែលមានខ្លឹមសារពិស្ដារដូចតទៅនេះការកាន់កាប់ខុសច្បាប់នៅទឹកដីកម្ពុជាក្រោមដោយប្រទេសបារាំងដែលបានធ្វើការតស៊ូប្រយុទ្ធគ្មានជោគជ័យប្រឆាំងនឹងការកាន់កាប់របស់អាណាមកលើទឹកដីកម្ពុជាក្រោមនោះប្រជារាស្ត្រកម្ពុជាមិនអាចទុកឲ្យបារាំងកាន់កាប់ទឹកដីកម្ពុជាក្រោមដោយពុំបានធ្វើការតវ៉ាអ្វីសោះនោះទេតើការតវ៉ារបស់ភាគីខ្មែរមានដូចម្តេចខ្លះបារាំងបានយកទូរ៉ាននៅថ្ងៃទី1ខែកញ្ញាឆ្នាំ1858បន្ទាប់មកសាហ្គននៅថ្ងៃទី17ខែកុម្ភៈឆ្នាំ1959ឆ្នាំ1874ដែលចង់បង្ខំឲ្យប្រជាជនកម្ពុជាកែប្រែនៅទំនៀមទម្លាប់រហូតដល់ស្លៀកសម្លៀកបំពាក់របស់ខ្លួននោះដោយការពីសម្ព័ន្ធភាពរវាងអាណាមដោយឃើញនៅប្រទេសកម្ពុជាពួកមេបញ្ជាការកងទ័ពអាណាមបានប្រព្រឹត្តអំពើលួចប្លន់ប្រជារាស្ត្រនិងប្រមាថដល់សមាជិកនៃព្រះរាជវង្សានុវង្សនៅពេលនោះពួកបារាំងក៏មិនពេញចិត្តនឹងទង្វើនោះហើយក៏បានបំបះបំបោរបញ្ចប់នូវការទន្ទ្រានយកដីនៅពេលដែលពួកគេចង់បន្តធ្វើជាថ្មីប្រជារាស្ត្រកម្ពុជាបានធ្វើការសងសឹកហើយមានការសម្លាប់រង្គាលមួយធ្វើឲ្យអាណាមត្រូវបានដកថយមិនពេញចិត្តនឹងអ្វីដែលពួកគេបានវិទ្ទីរួចមកហើយនោះ
នេះជាកលៈទេសៈមួយដែលបារាំងដណ្ដើមយកកូសាំងស៊ីនដែលបានធ្វើឲ្យប្រជារាស្ត្រកម្ពុជាមានការខកចិត្តយ៉ាងខ្លាំងហើយបារាំងបានបន្តវេនពីអាណាមនៅក្នុងសិទ្ធិរបស់ពួកគេជាអាណាព្យាបាលលោក George Maspero បានសរសេរនៅក្នុងសៀវភៅរបស់លោកក្រោមចំណងជើងថាចក្រភពខ្មែរប្រវត្តិសាស្ត្រឯកសារព្រះករុណាព្រះបាទអង្គឌួងបានសម្រេចពឹងពាក់ប្រទេសបារាំងមិនមែនដើម្បីប្រគល់លោកកូសាំងស៊ីនទៅឲ្យបារាំងនោះទេប៉ុន្តែគឺដើម្បីស្នើសុំជំនួយឧបត្ថម្ភនិងការជួយផងដែរដើម្បីមិនត្រឹមតែចេញផុតពីអំណាចរបស់អាណានោះទេប៉ុន្តែជាពិសេសគឺប្រមូលមកវិញនៅដីដែលមានជីជាតិដែលត្រូវបានដកយកដោយអយុត្តិធម៌ពីបុព្វបុរសរបស់ព្រះអង្គលោក George Maspero បានផ្ដល់នូវការបកស្រាយថាគោលបំណងរបស់ព្រះបាទអង្គឌួងចំពោះរឿងនោះថាការស្នើទាំងឡាយដែលព្រះបាទអង្គឌួងបានគិតគូរធ្វើចំពោះទូតបារាំងនៅសិង្ហបុរីគឺរាយការណ៍ដល់បារាំងជាដំបូងនៅសារទុករបស់ព្រះអង្គរឿងរ៉ាវនៃការមិនសប្បាយព្រះរាជហឫទ័យចំពោះប្រទេសជិតខាងហើយព្រះអង្គបានប្រកាសនៅអានុភាពរបស់ព្រះអង្គដើម្បីធ្វើការសងសឹកនិងដើម្បីប្រកាសសេចក្តីសម្រេចរបស់ព្រះអង្គដើម្បីដាក់ឲ្យស្ថិតនៅក្រោមអាណាព្យាបាលរបស់បារាំងដែលនៅក្នុងនោះព្រះអង្គនឹងប្រគល់ឲ្យតាមសន្ធិសញ្ញានៅទឹកដីដែលដណ្ដើមយកដោយអាណាមនៅប្រទេសកម្ពុជាហើយដែលពួកអាណាមរក្សាទុកជានិច្ចទោះបីជាគ្មានច្បាប់ធ្វើអនុប្រទានមិនត្រូវបានធ្វើអន្តរាគមន៍រវាងរដ្ឋទាំងពីរក៏ដោយនៅឆ្នាំ1948រដ្ឋាភិបាលបារាំងមានបំណងនឹងភ្ជាប់កម្ពុជាក្រោមទៅឲ្យវៀតណាមសិនរួចទុកឲ្យកម្ពុជានិងវៀតណាមរកដំណោះស្រាយនៅពេលក្រោយប៉ុន្តែគណៈប្រតិភូខ្មែរមួយក្រុមរួមមានព្រះអង្គម្ចាស់ពីងពីងយុគគន្ធរឯកឧត្តមស៊ឹមវ៉ាឯកឧត្តមសុកឆុងនិងឯកឧត្តមថុនអ៊ុកបានចូលរួមប្រជុំនៅក្នុងសភាសហភាពបារាំងដើម្បីសុំឲ្យរដ្ឋាភិបាលបារាំងធ្វើការចរចាជាបន្ទាន់ជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាស្ដីអំពីការផ្ទេរអំណាចនៅកម្ពុជាក្រោមគឺពីអង្គប្រជុំនោះឯកឧត្តមសុកឆុងបានធ្វើរបាយការណ៍យ៉ាងពិស្ដារបញ្ជាក់អំពីជំហរនិងវត្ថុបំណងរបស់ខ្មែរចំពោះទឹកដីកម្ពុជាក្រោមថាយើងទាមទារអ្វីដែលជារបស់យើងមិនបានទាមទារអ្វីដែលមិនមែនជារបស់យើងនោះទេនៅថ្ងៃទី8ខែមិនិនាឆ្នាំ1949ប្រធានាធិបតីបារាំងវ៉ាងសង់អូរយ៉ូនិងអធិរាជវៀតណាមឈ្មោះបាវដៃបានចុះកិច្ចព្រមព្រៀងមួយហៅថាកិច្ចព្រមព្រៀងអេលីសេនៅក្នុងនោះបារាំងបានយល់ព្រមប្រគល់កម្ពុជាក្រោមទៅឲ្យវៀតណាមហើយវៀតណាមបានយល់ព្រមបង្កើតរដ្ឋាភិបាលវៀតណាមមួយនៅក្នុងក្រមសហភាពបារាំងហៅថារដ្ឋវៀតណាមបារាំងសង្ឃឹមថាការប្រគល់កម្ពុជាក្រោមទៅឲ្យសម្ដេចប៉ាវដៃគេអាចរក្សានូវឥទ្ធិពលរបស់ខ្លួនបានយូរអង្វែងនៅកូសាំងស៊ីនតទៅទៀតតែទិនទៅនឹងកិច្ចព្រមព្រៀងផ្ទេរដែនដីកម្ពុជាក្រោមទៅឲ្យវៀតណាមកាលនោះព្រះមហាក្សត្រខ្មែរនៅឧត្តមមន្ត្រីមួយចំនួនបានដែលប្រងើយកន្តើយនឹងកិច្ចព្រមព្រៀងនោះឡើយនៅថ្ងៃទី25ខែមេសាឆ្នាំ1949សម្ដេចនរោត្តមសីហនុនៃរដ្ឋាភិបាលកម្ពុជាបានបញ្ជូនប្រតិភូមួយក្រុមកាលនោះដោយមានឯកឧត្តមឈៀនវ៉មឯកឧត្តមថុនអ៊ុកឯកឧត្តមសូនវឿនសាយដែលដឹកនាំដោយសម្ដេចបវរសេដ្ឋាសឿនសានទៅទីក្រុងប៉ារីសប្រទេសបារាំងដើម្បីជំទាស់នឹងសហភាពបារាំងឲ្យបង្អាក់ការសម្រេចចិត្តរបស់រដ្ឋសភាបារាំងដែលបានយល់ព្រមឲ្យកម្ពុជាក្រោមទៅវៀតណាមតែការតវ៉ានោះមិនត្រូវបានរដ្ឋាភិបាលបារាំងធ្វើតាមឡើយការនោះដោយមានបំណងចង់ជួយបារាំងក្នុងការបង្កើតឥទ្ធិពលរបស់ខ្លួននៅឥណ្ឌូចិនលោកអាំបតជាអគ្គរដ្ឋទូតអាមេរិកប្រចាំនៅព្រៃនគរបានស្នើឲ្យក្រសួងការបរទេសនៅវ៉ាស៊ីនតោនធ្វើសេចក្តីប្រកាសមួយក្នុងន័យលើកទឹកចិត្តរដ្ឋាភិបាលប៉ាវដៃក្រោយមកនៅថ្ងៃទី4ខែមិថុនាឆ្នាំ1949ប្រធានាធិបតីបារាំងវ៉ាងសង់អូរយ៉ូបានចុះហត្ថលេខាប្រគល់កម្ពុជាក្រោមឲ្យទៅរដ្ឋាភិបាលយួនបាវដៃខាងក្រោមនេះគឺជាខ្លឹមសារច្បាប់ក្នុងការប្រគល់កម្ពុជាក្រោមទៅឲ្យបាវដៃដែលជាការបកប្រែក្រៅផ្លូវការជាភាសាខ្មែរហើយបានបោះពុម្ពចែកផ្សាយជាសាធារណៈនៅក្នុងសុទ្ធកថារបស់ឯកឧត្តមថៃសេដ្ឋាអតីតសមាជិកប្រសិទ្ធិនៃប្រជាជាតិកម្ពុជាក្នុងឱកាសវេទិកាកាន់ទុក្ខខ្មែរក្រោមថ្ងៃទី4ខែមិថុនាឆ្នាំ2011ដែលមានខ្លឹមសារដូចតទៅ
ច្បាប់លេខ49 733ចុះថ្ងៃទី4ខែមិថុនាឆ្នាំ1949យោងតាមមតិពីសភានៃសហភាពបារាំងគឺរដ្ឋសភានិងក្រុមប្រឹក្សានៃសាធារណរដ្ឋបារាំងបានសម្រេចរដ្ឋសភានៃសាធារណរដ្ឋបារាំងបានអនុម័តប្រធានាធិបតីនៃសាធារណរដ្ឋបារាំងប្រកាសច្បាប់ដូចតទៅនេះមាត្រា1ក្នុងក្របខ័ណ្ឌមាត្រា60នៃរដ្ឋធម្មនុញ្ញសាធារណរដ្ឋបារាំងនិងតាមមតិរបស់សភាកូសាំងស៊ីននាសម័យប្រជុំការពីថ្ងៃទី23ខែមេសាឆ្នាំ1949លក្ខន្តិកៈទឹកដីកូសាំងស៊ីនបានត្រូវកែប្រែតាមមាត្រាដូចមានចែងខាងក្រោមមាត្រា2ទឹកដីកូសាំងស៊ីនត្រូវបានភ្ជាប់ទៅជាមួយរដ្ឋចំណុះវៀតណាមយោងតាមសេចក្តីប្រកាសរួមកាលពីថ្ងៃទី5ខែមិថុនាឆ្នាំ1948សេចក្តីប្រកាសរបស់រដ្ឋាភិបាលបារាំងកាលពីថ្ងៃទី19ខែសីហាឆ្នាំ1948ទឹកដីកូសាំងស៊ីនឈប់ស្ថិតនៅក្នុងលក្ខន្តិកៈជាទឹកដីឯនីសមុទ្ររបស់បារាំងទៀតហើយមាត្រា3ក្នុងករណីដែលលក្ខន្តិកៈប្រទេសវៀតណាមត្រូវកែប្រែលក្ខន្តិកៈកូសាំងស៊ីននឹងត្រូវបានដាក់ទុកជាកម្មវត្ថុនៃការសម្រេចរបស់សភាខាងលើដោយមានចែងក្នុងមាត្រា75នៃរដ្ឋធម្មនុញ្ញជំពូកទី8នៃសភាបារាំងច្បាប់នេះនឹងត្រូវបានអនុវត្តដោយច្បាប់រដ្ឋធ្វើនៅទូឡុងថ្ងៃទី4ខែមិថុនាឆ្នាំ1949ហត្ថលេខាលោកវ៉ាងសុងអូរយលប្រធានាធិបតីឯនីសមុទ្រហត្ថលេខាលោក Neary Khmer នាយករដ្ឋមន្ត្រីហត្ថលេខាលោកប៉ូលខូស្លូរ៉ាត់រដ្ឋមន្ត្រីទឹកដីកូសាំងស៊ីនលោកអ្នកនាងម្នាក់ស្ដាប់ទូទីមេត្រីអំបញ្ញមិញលោកអ្នកនាងទើបតែបានស្ដាប់ផ្នែកមួយនៃអត្ថបទសារណារបស់លោកអនុបណ្ឌិតសឿនជំជួនស្ដីអំពីកម្ពុជាក្រោមក្នុងយុគសម័យអាណានិគមនិយមបារាំងសូមរំលឹកជូនថាវិទ្យុ CMN តែងតែផ្សាយជូនអំពីសុខទុក្ខនិងប្រវត្តិសាស្ត្រខ្មែរទាក់ទិនទៅនឹងបញ្ហាជីវិតរស់នៅរបស់ប្រជាពលរដ្ឋខ្មែរក្រោមទាំងនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្ននិងនៅឯដែនដីកម្ពុជាក្រោមសូមលោកអ្នកនាងកុំភ្លេចវិលមកតាមដានស្ដាប់កុំបីខានពីព្រោះយើងខ្ញុំនៅមានដំណឹងសំខាន់ជាច្រើនផ្សាយជូនជ្រាបបន្ថែមនៅរៀងរាល់ថ្ងៃប្រហ័សសូមអរគុណដើម្បីកុំឲ្យសត្រូវលេបទឹកដីនិងបំបត្តិពូជសាសន៍ខ្មែរបានតើតើខ្មែរទាំងក្នុងនិងក្រៅប្រទេសបន្តជួយគ្នាជាប់ជាប្រចាំដើម្បីប្រយោជន៍ជាតិជាធំស្វែងយល់អំពីដំណើរលេបទឹកដីនិងបំបត្តិពូជសាសន៍នៅកម្ពុជាលោកអ្នកនាងម្នាក់ស្ដាប់ជាទីមេត្រីបច្ចុប្បន្នមានសាធារណមតិពីរផ្ទុយគ្នាទី1ពោលថាហ៊ុនសែននិងគណបកប្រជាជនកម្ពុជាឆ្លាតណាស់ក្នុងការធ្វើនយោបាយដឹកនាំប្រទេសកម្ពុជានៅក្នុងអំឡុងពេលជិត40ឆ្នាំមកនេះអាចធ្វើឲ្យកម្ពុជាមានសន្តិភាពនិងមានការអភិវឌ្ឍជាតិល្អប្រសើរក៏ប៉ុន្តែមតិមួយទៀតពោលថាវាមិនខ្មេះទេទាំងហ៊ុនសែននិងបកអាយ៉ងយួនព្រោះធ្វើអីតាមតែខ្សែញាក់និងតាមតែបន្ទាត់នយោបាយរបស់យួនកុម្មុយនីសក្រុងហាណូយទាំងអស់គឺក្តាប់អំណាចដើម្បីបម្រើផលប្រយោជន៍បកពួកនិងក្រុមគ្រួសារត្រកូលហ៊ុនពិសេសបម្រើមហិច្ឆតារបស់យួនវៀតណាមក្នុងការលេបយកទឹកដីខ្មែរឲ្យបាននៅក្នុងសតវត្សទី21នេះក៏ប៉ុន្តែមានមតិទី3ថ្មីមួយទៀតពោលថាហ៊ុនសែននិងបកកាន់អំណាចប្រើយុទ្ធសាស្ត្រនយោបាយក្នុងមុំក្នុងការដឹកនាំប្រទេសកម្ពុជាតើសំអាងលើអីបានជាមតិរិះគន់ហ៊ានសន្និដ្ឋានបែបនេះអ្នកវិភាគឯករាជ្យពីររូបវិភាគជូនពិស្ដារតាមរយៈសេចក្តីរាយការណ៍របស់អ្នកស្ម័គ្រចិត្តនៃវិទ្យុ CMN នាងសារិកាដូចតទៅនេះអ្នកវិភាគថាបកកាន់អំណាចប្រើយុទ្ធសាស្ត្រនយោបាយក្នុងមុំវាជារឿងចម្លែកណាស់សម្រាប់ប្រទេសកម្ពុជាដែលខុសគេខុសឯងគឺក្នុងឋានៈជាប្រទេសប្រកាន់គោលការណ៍ប្រជាធិបតេយ្យដែលអនុវត្តអ្វីស្រេចតែការនឹកឃើញរបស់បរិបទខ្លាំងម្នាក់ដែលចង់រុះរើរដ្ឋធម្មនុញ្ញក៏បានច្បាប់អ្វីក៏បានឲ្យតែខ្លួនត្រូវការដើម្បីវាយបំបាក់គូប្រកួតប្រជែងនយោបាយជាក់ស្ដែងច្បាប់ស្ដីពីគណៈបកនយោបាយត្រូវបានសមាជិកសភាគណៈបកប្រជាជនកម្ពុជាធ្វើវិធានកម្ម2ដងក្នុងរយៈពេលតែ6ខែប៉ុណ្ណោះ
ទោះបីជាគេដឹងថាប៉ះពាល់ដល់រដ្ឋធម្មនុញ្ញក៏ដោយឥឡូវនេះវិសាខនកម្មថ្មីស្រឡាងមួយទៀតដែលបន្ថែមលើមាត្រាចាស់មានគោលបំណងរំលាយគណៈបកប្រឆាំងរបស់អ្នកប្រជាធិបតេយ្យនៃគណៈបកសង្គ្រោះជាតិត្រូវបានលោកឆៃឈុំប្រមុខរដ្ឋស្ដីទីចុះហត្ថលេខាឲ្យចូលជាធរមានដោយជំនួសព្រះមហាក្សត្រដែលត្រូវបានអ្នកសង្កេតការណ៍មួយចំនួនមើលឃើញថាព្រះអង្គហាក់ដូចជាគេចវេះមិនទទួលខុសត្រូវលើបញ្ហាប្រទេសជាតិវិសាខនកម្មដ៏ចម្រុងចម្រើននេះត្រូវបានលោកឆៃឈុំចុះហត្ថលេខារួចទៅហើយឲ្យក្លាយទៅជាច្បាប់មួយដែលត្រូវអនុវត្តជាបន្ទាន់គឺកាលពីថ្ងៃទី28កក្កដាច្បាប់នេះត្រូវបានប្រកាសឲ្យប្រើជាប្រញាប់ហើយជនរងគ្រោះចំពោះច្បាប់ដែលកើតចេញពីមហិច្ឆតារបស់លោកហ៊ុនសែនគឺគ្មានអ្វីក្រៅពីលោកសំរងស៊ីនិងគណៈបកសង្គ្រោះជាតិនោះទេច្បាប់តែកាត់ផ្តាច់មនោសញ្ចេតនាអ្នកជាតិនិយមដូចគ្នានាំឲ្យមានការចោទសួរអំពីអនាគតនៃការអនុវត្តប្រជាធិបតេយ្យនៅកម្ពុជាថាតើអាចគ្រោះថ្នាក់កម្រិតណាត្រង់នេះហើយដែល CMN ស្វែងរកការវិភាគពីអ្នកវិភាគឯករាជ្យមួយចំនួនដើម្បីធ្វើការបកស្រាយអំពីអនាគតនៅកម្ពុជាថាតើត្រូវប្រកាន់របបអ្វីតទៅថ្ងៃខាងមុខអ្នកវិភាគជើងចាស់ពីរូបបានធ្វើការពិចារណាយ៉ាងស៊ីជម្រៅអំពីយុទ្ធសាស្ត្រថ្មីការលើយុទ្ធសាស្ត្រចាស់របស់គណៈបកកណ្ដាលអំណាចដែលសម្ដៅបំផ្លាញអនាគតបកប្រឆាំងនៅកម្ពុជាលោកបណ្ឌិតនានីអ្នកស្រាវជ្រាវបញ្ហាសង្គមនិងជំនាញខាងវិទ្យាសាស្ត្រនយោបាយបានបកស្រាយថាវិសាខនកម្មច្បាប់ដែលត្រូវបានប្រមុខរដ្ឋស្ដីទីចុះហត្ថលេខាឲ្យក្លាយទៅជាច្បាប់ផ្លូវការហើយនោះគឺជាយុទ្ធសាស្ត្រនយោបាយក្នុងមុំគឺគ្មានអ្វីគិតវែងឆ្ងាយទេក្រៅពីបង្ខំគូប្រកួតឲ្យអស់ក្រឡាដែរដើម្បីខ្លួនឯងមានសិទ្ធិអំណាចបំផ្លិចបំផ្លាញគេលោកថាតាមរយៈយុទ្ធសាស្ត្រនៃការធ្វើវិសាខនកម្មថ្មីនេះបង្ហាញកាន់តែច្បាស់ថាបកកាន់អំណាចអស់ក្រឡាអុកដែរហើយក្រៅពីដេកក្នុងមុំគិតពីបញ្ហាអវិជ្ជមានថ្ងៃមុខសម្រាប់ខ្លួនបន្តមានព្រៀបខាងនយោបាយតទៅមុខទៀតយើងមើលឃើញពីទម្រង់ពីរដែលមើលឃើញខុសគ្នាទៅលើលទ្ធិប្រជាធិបតេយ្យណាហើយរដ្ឋាភិបាលក៏ធ្លាប់អះអាងថាអ្វីដែលជាចូលធ្វើនេះក៏កំពុងតែអនុវត្តទៅតាមលទ្ធិប្រជាធិបតេយ្យដែរណាការឲ្យឈ្មោះឬក៏ឲ្យនិយមន័យទៅលើលទ្ធិប្រជាធិបតេយ្យគឺខុសគ្នារវាងស្អីដែលរដ្ឋាភិបាលចង់ធ្វើនិងអ្វីដែលពលរដ្ឋខ្មែរចង់ធ្វើនៅក្រោមរដ្ឋធម្មនុញ្ញប្រជាធិបតេយ្យដូចនេះណាអ្វីដែលយើងមើលឃើញនេះគឺរដ្ឋាភិបាលគាត់ហាក់ដូចជាកំពុងតែអនុវត្តនៅដំណើរការមួយយើងហៅថាការអនុវត្តនៅលទ្ធិប្រជាធិបតេយ្យតាមបែបនៅក្នុងមុខបាននៅក្នុងមុខគឺបានន័យថាឲ្យធ្វើលទ្ធិប្រជាធិបតេយ្យទៅក៏ប៉ុន្តែត្រូវមានកម្រិតបាទអញ្ចឹងអាការបង្កើតនៅច្បាប់គណៈបកនយោបាយថ្មីនេះវាក៏ជាផ្នែកមួយនៃការប្រកាសជើងមុខដើម្បីកុំឲ្យមនុស្សនៅក្នុងមុខនេះពេញទៅណាឆ្ងាយណាចាហើយការធ្វើអនុវត្តប្រជាធិបតេយ្យតាមបែបនៅក្នុងមុខវាខុសវាផ្ទុយពីស្អីដែលយើងពលរដ្ឋចង់បានណាពលរដ្ឋចង់បានគឺប្រជាធិបតេយ្យតាមបែបមួយដែលជានីតិរដ្ឋពិតប្រាកដហើយនឹងមានបែបទលំទលាយទៅលើការអនុវត្តទលំទលាយទៅសិទ្ធិសេរីភាពរបស់ពលរដ្ឋបាទចាជារឿងដែលយើងកំពុងឃើញសប្តាហ៍នេះដូចជាមកនិយាយថាសម្រាប់រដ្ឋាភិបាលគាត់មើលឃើញថាប្រជាធិបតេយ្យក៏ប្រជាធិបតេយ្យខាងមុខអានឹងបានអាចរក្សាប្រសិទ្ធភាពបានអញ្ចឹងអាចជាតែមានការកម្រិតនៃសិទ្ធិសេរីភាពក្នុងការបញ្ចេញយោបល់ហើយការបង្កើតគណៈបកច្បាប់អង្គការ NGO ច្បាប់គណៈបកនយោបាយជាផ្នែកមួយនៃភារការដើម្បីកម្រិតឲ្យលទ្ធិប្រជាធិបតេយ្យនេះកុំឲ្យចេញក្រៅមុខបាទប៉ុន្តែនៅពេលសួរថាតើល្អប្រសើរវិញទេក្រោយការបោះឆ្នោតឆ្នាំ2018លោកបណ្ឌិតនានីហាក់ដូចជាមានក្តីសង្ឃឹមថាអាចនឹងមានការវិវត្តល្អប្រសើរវិញដល់ពេលនោះបកសង្គ្រោះជាតិបានជាឈ្នះការបោះឆ្នោតត្រង់នេះហើយដែលលោកសង្ឃឹមថាខ្មែរនឹងមានការឯកភាពជាតិបើសិនជាយើងយល់អំពីទស្សនវិជ្ជានៃប្រទេសទៅនៅប្រទេសដទៃទៀតដែលមានស្ថានភាពសិទ្ធិសង្គមនយោបាយយើងនេះវានឹងមួយដំណាក់កាលម្ដងវានឹងអាចឈានទៅដល់ការអនុវត្តនៅលទ្ធិប្រជាធិបតេយ្យបានសម្រាប់ខ្មែរយើងកំពុងតាមមើលថាតើប្រទេសខ្មែរយើងនឹងដើរចេញទៅច្រកហ្នឹងឬក៏ដើរទៅច្រកណាជំនួយទីក្រុងកំពុងតែតាមដានយ៉ាងជិតស្និទ្ធបាទចាហើយលោកបណ្ឌិតសង្ឃឹមថាក្រោយការបោះឆ្នោតប្រទេសកម្ពុជាអាចនឹងវិវត្តទៅល្អប្រសើរទេចំពោះសិទ្ធិមនុស្សសេរីភាពជាធិបតេយ្យចាបាទអានេះវាអាស្រ័យទៅនឹងរដ្ឋាភិបាលដែលទៅជារដ្ឋាភិបាលណាដែលបានទទួលការជាប់ឆ្នោតហើយដើរទៅរកអ្វីដែលបានចែក
ដើរនៅក្នុងលទ្ធិនៅក្នុងរដ្ឋធម្មនុញ្ញវិញអានេះយើងគិតថាប្រទេសខ្មែរនឹងអាចវិលត្រឡប់ទៅនៅប្រទេសមួយដែលមានប្រជាធិបតេយ្យប្រកបក៏ប៉ុន្តែបើសិនជាយើងស្ថិតនៅក្នុងដំណើរការនៃស្ថានភាពនយោបាយបច្ចុប្បន្ននេះហើយរដ្ឋាភិបាលនៅតែបន្តធ្វើអ្វីដែលគេកំពុងធ្វើតទៅទៀតគឺគិតថាលទ្ធភាពនៃការធ្វើមកនៅលទ្ធិប្រជាធិបតេយ្យរបស់រដ្ឋគិតថាជាប្រជាធិបតេយ្យតាមបែបពលិនៃការគោរពសិទ្ធិមនុស្សមិនអាចមានបាត់ច្រើនឬក៏ឧបសគ្គច្រើនទៀត ការធ្វើវិសាស្ត្រនកម្មច្បាប់ដោយសមាជិកសភាគណៈបកប្រជាជនធ្វើឲ្យមានការសង្ស័យអំពីឥទ្ធិពលបរទេសមកលើបកកណ្ដាលអំណាចនេះជាពិសេសគឺប្រទេសវៀតណាមព្រោះលោកនាយករដ្ឋមន្ត្រីបានទៅធ្វើទស្សនកិច្ចនៅវៀតណាមកាលពីចុងខែមិថុនាហើយក្រោយមកស្រាប់តែមានវិធានការដូចនេះទៅលើលោកសំរងស៊ីនិងគណៈបកសង្គ្រោះជាតិនៅក្នុងពិធីមួយជាសាធារណៈលោកនាយករដ្ឋមន្ត្រីបានថ្លែងថាលោកមិនបណ្ដោយឲ្យទណ្ឌិតដែលទំនងសម្ដៅទៅលើលោកសំរងស៊ីធ្វើនយោបាយបានឡើយគឺត្រូវកាត់ផ្តាច់ចំណែកទំនងទណ្ឌិតនេះជាមួយនឹងគណៈបករបស់ខ្លួននៅគ្រប់រូបភាពទាំងអស់ដែលលោកនាយករដ្ឋមន្ត្រីថានេះក៏ជាផ្នែកមួយពង្រឹងនីតិរដ្ឋនៅកម្ពុជាផងដែរសម្រាប់លោកអែមសវណ្ណរាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយបើទោះបីជារិះគន់លើច្បាប់វិសោធនកម្មថ្មីដែលសម្ដៅបំបិទសិទ្ធិសេរីភាពទណ្ឌិតនយោបាយក៏ដោយប៉ុន្តែលោកហាក់ដូចជាគិតថាបកកណ្ដាលអំណាចប្រទេសណាក៏ដោយពេលដែលកាន់អំណាចយូរគឺកាន់តែរកវិធីដើម្បីការពារអំណាចរបស់ខ្លួនឲ្យមានប្រសិទ្ធភាពថែមទៀតគឺលោកបញ្ជាក់ថាពេលខ្លះការប្រើយុទ្ធសាស្ត្រហាក់ដូចជាត្រឹមត្រូវតែពេលខ្លះគឺការបង្ហាញនៅផលប្រយោជន៍អវិជ្ជមានទៅវិញលោកមើលឃើញថាវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលសម្ដៅរំលាយគណៈបកប្រឆាំងនោះគឺមានប្រសិទ្ធភាពមិនច្បាស់លាស់ទេលោកថាបកកណ្ដាលអំណាចគេមានវិធីបត់បែនគ្រប់កលៈទេសៈទាំងអស់គឺពេលខ្លះគេគ្រាន់តែធ្វើឲ្យបកប្រឆាំងរួញតូចតែប៉ុណ្ណោះតែលោកសង្ឃឹមថាអ្នកនយោបាយខ្មែរអាចត្រូវរើគ្នាក្រោយការបោះឆ្នោតឆ្នាំ2018 នៅពេលសកម្មកម្មបាប់គណៈបកនយោបាយពាក់ព័ន្ធទៅនឹងគណៈបកនយោបាយមិនត្រូវមានការពាក់ព័ន្ធជាមួយនឹងតណ្ឌិតឬក៏ហៅថាជនជាប់ទោសហ្នឹងមិនអាចចូលរួមសកម្មភាពក្នុងនយោបាយបានឬក៏ពាក់ព័ន្ធបានអានេះជាទស្សនវិជ្ជាមួយឬក៏ហៅថារូបភាពមួយនៃការបញ្ជាក់អំពីសេរីភាពនៃការចូលរួមនៅក្នុងសិទ្ធិនយោបាយរបស់ពលរដ្ឋកម្ពុជាបានន័យថាពលរដ្ឋកម្ពុជាដែលមាននៅក្នុងច្បាប់រដ្ឋធម្មនុញ្ញដែលចែងថាពលរដ្ឋទាំងពីរភេទមានសិទ្ធិស្មើគ្នាចំពោះមុខច្បាប់ត្រូវបានគេដកសិទ្ធិពលរដ្ឋដែលជាប់ទោសឬក៏សិទ្ធិពលរដ្ឋដែលគេហៅទៅជាទណ្ឌិតហ្នឹងត្រូវបានដកទោសអំពីការចូលរួមនៅក្នុងឆាកនយោបាយជាពាក់ព័ន្ធនៅក្នុងការសម្ដែងមតិនៅក្នុងនយោបាយឬក៏ការបោះឆ្នោតហ្នឹងអត់មានទេទណ្ឌិតនៅកម្ពុជាអញ្ចឹងពលរដ្ឋនៅកម្ពុជាពុំមានសិទ្ធិស្មើគ្នាទាំងអស់គឺតាមគោលការណ៍រដ្ឋធម្មនុញ្ញទាំងស្រុងនោះទេដែលចែងនៅក្នុងរដ្ឋធម្មនុញ្ញទេនេះជាអ្វីដែលខ្ញុំមើលឃើញបាទចា៎ហើយទស្សនវិជ្ជាមួយទៀតគឺបានន័យថាសេរីភាពពលរដ្ឋនៅថ្ងៃអនាគតគឺសិទ្ធិនយោបាយគណៈបកនយោបាយត្រូវមានភាពស្អាតស្អំមិនត្រូវពាក់ព័ន្ធទៅនឹងហៅថាការជាប់ទោសពីនៃអីទេរាល់គណៈបកឬក៏អ្នកនយោបាយនៅក្នុងបកមិនត្រូវមានភាពពាក់ព័ន្ធជាមួយនឹងអ្នកនយោបាយវាពាក់ព័ន្ធទៅនឹងអតីតគណៈបកគណៈបកប្រជាជាតិដែលលោកមានប្រជាប្រិយភាពចឹងត្រូវបានគណៈបកកំណាចជាធ្វើសេចក្តីរៀងច្បាប់នេះហើយមានការចាត់លេខាដោយប្រមូលស្ដីពីនេះដើម្បីកុំឲ្យគណៈបកប្រជាជាតិដែលមានអតីតប្រធានបកខ្លួននឹងជាអ្នកមានជាប្រយោជន៍អាចជួយរកសម្លេងឆ្នោតឲ្យអូសទាញបានអញ្ចឹងហើយជាការកាត់បន្ថយកម្លាំងរបស់គណៈបកប្រឆាំងបានមួយចំណែកដែរជាទស្សនវិជ្ជាមួយហើយអញ្ចឹងក៏រូបភាពផ្សេងទៀតពាក់ព័ន្ធទៅនឹងការបោះឆ្នោតវាត្រូវការដូរស្លាកគណៈបកប្រជាជាតិមួយចំនួនដែលមានរូបភាពកាន់ដៃគ្នារវាងលោកសំរងស៊ីនិងអារម្មណ៍កម្មសខាហ្នឹងក៏ត្រូវដកចេញដែរអញ្ចឹងគាត់ហ្នឹងក៏កម្លាំងខាងគណៈបកឆាំងត្រូវបានកាត់បន្ថយច្រើនបានន័យថាត្រូវចំណាយថវិការញ្ញច្រើនទៅលើការដូរស្លាកពេលវេលាហើយនឹងកម្លាំងធម្មជាតិអាចតែជួនក៏មានតែភាពបាក់ស្រុតមួយចំនួនធំដែរបាទចាតើគឺតាមចំណុចហ្នឹងអាចនិយាយបានថាប្រទេសកម្ពុជាកំពុងតែមានដំណើរឆ្ពោះទៅរកការបដិការនិយមដែរទេលោកគ្រូយើងពិបាកនឹងនិយាយថាផ្ដាច់ការនិយមបានណាដោយសារតែគេនៅរក្សានៅគេហៅថាការចូលរួមបោះឆ្នោតពីពហុបកនៅមានសេរីភាពមានវិសុមានទូទស្សន៍ជារូបភាពតាមផ្លូវច្បាប់អញ្ចឹងយើងពិបាកថាពុំមានសំអាងថាជា
ការប្រតិការណាប៉ុន្តែគាត់ថាគណៈបកកណ្ដាលអំណាចដែលកាន់យូរឆ្នាំតែតែមានគេហៅថាអត្តភាពឬក៏សិទ្ធិច្រើននៅក្នុងការសម្រេចធ្វើឲ្យបកតូចទៅក្នុងការប្រកួតប្រជែងនេះពុំមានលទ្ធភាពចូលរួមប្រកួតប្រជែងនេះអាចស្មើភាពគ្នាបានទេពីព្រោះច្បាប់សំខាន់មួយចំនួនដូចជាច្បាប់ពាក់ព័ន្ធទៅនឹងគេហៅថារញ្ញវត្ថុគណៈបកហ្នឹងអត់ត្រូវបានអនុម័តទេគឺអត់ចាំបាច់គណៈអនុម័តច្បាប់រញ្ញវត្ថុឬធ្វើឲ្យការប្រកួតប្រជែងឬការចំណាយលុយថវិកានៅក្នុងការឃោសនាវាត្រូវដំឡើងភាពអញ្ចឹងធ្វើឲ្យការប្រកួតប្រជែងរវាងបកធំបកតូចហ្នឹងអត់មានភាពស្មើភាពទេចាជាចុងក្រោយចំណុចរបស់ក្មួយហ្នឹងគឺសួរអំពីថាតើទូសង្ឃឹមទេថាក្រោយការបោះឆ្នោតឆ្នាំ2018តើប្រទេសកម្ពុជានឹងមានការវិវត្តល្អទេចំពោះការគោរពសិទ្ធិមនុស្សសិទ្ធិនយោបាយក្រោយការបោះឆ្នោតចា៎នៅក្នុងគោលការណ៍នេះយើងលំបាកបើសិនដំណើរនៃការរៀបចំបកឬក៏អត់មានកម្លាំងប្រឈមប្រកួតប្រជែងកណ្ដំសងគ្នារវាងគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងទេលទ្ធិប្រជាធិបតេយ្យនៅថ្ងៃអនាគតគឺមានការតែសញ្ញាណអវិជ្ជមានច្រើនជាងវិជ្ជមានក៏ប៉ុន្តែប្រសិនបើកម្លាំងនៃការប្រកួតប្រជែងគ្នារវាងគណៈបកកណ្ដាលអំណាចហើយនិងគណៈបកប្រឆាំងគណៈបកក្រៅរដ្ឋាភិបាលវាកណ្ដំសងគ្នានោះលទ្ធិប្រជាធិបតេយ្យអាចមានសន្ទុះរីកចម្រើនខ្ញុំគិតថាបកណាកាន់អំណាចទេវាអាចមានការប្រែប្រួលនៅថ្ងៃអនាគតបាទវិសាលគណៈកម្មច្បាប់ដែលត្រូវបានប្រមុខរដ្ឋស្ដីទីនិងជាអនុប្រធានគណៈបកប្រជាជនចុះហត្ថលេខាឲ្យចូលជាធរមានបានរងការរិះគន់ធ្ងន់ធ្ងរពីមជ្ឈដ្ឋានអ្នកសង្កេតការណ៍ជាតិនិងអន្តរជាតិដែលយ៉ាងតិចអង្គការសង្គមស៊ីវិលចំនួន19បានហៅវិសាលគណៈកម្មច្បាប់នេះថាមានរូបភាពអាក្រក់បំផ្លាញគោលដៅប្រជាធិបតេយ្យប៉ះពាល់រដ្ឋធម្មនុញ្ញនិងអនុសញ្ញាអន្តរជាតិស្ដីពីសិទ្ធិស៊ីវិលនិងនយោបាយច្បាប់ដែលចម្រុងចម្រាស់នេះសូម្បីតែក្រមប្រឹក្សាធម្មនុញ្ញក៏បានអនុម័តថាមានធម្មនុញ្ញភាពនិងរដ្ឋធម្មនុញ្ញផងដែរដោយស្ថាប័នច្បាប់ដែលកំពូលនេះមិនបានកែប្រែពាក្យពេចន៍អ្វីសោះក្រៅពីខ្លឹមសារដើមដែលសភាគណៈបកប្រជាជនបានអនុម័តនោះតែមជ្ឈដ្ឋានមួយចំនួនគេដឹងថាក្រមប្រឹក្សាធម្មនុញ្ញក៏ជាស្ថាប័នលំអៀងនយោបាយទៅរកបកកណ្ដាលអំណាចផងដែរយ៉ាងណាក្តីអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាតែងតែអាងថាការធ្វើច្បាប់ច្រើនកាលណាល្អកាលនោះដើម្បីឲ្យកម្ពុជាជានីតិរដ្ឋពលគឺតណ្ឌិតនយោបាយគ្មានសិទ្ធិអ្វីឡើយសូម្បីតែឋានៈជាពលរដ្ឋសឹងតែគ្មានផងតណ្ឌិតនយោបាយដែលលេចធ្លោជាងគេហើយត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឃីឃ្លាំងមិនឲ្យវិលចូលកម្ពុជាវិញនោះអ្នកណាក៏ដឹងដែរថាគឺលោកសោរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិដែលមានរឿងក្តីច្រើនសំណុំរឿងហើយសុទ្ធតែប្តឹងដោយលោកហ៊ុនសែននិងលោកហេងសំរិនដែលធ្វើឲ្យអតីតមេបកប្រឆាំងរូបនេះក្លាយជាតណ្ឌិតនយោបាយមានសំណុំរឿងច្រើនបំផុតបើប្រៀបធៀបអ្នកនយោបាយចំនួនមុននិងចំនួននេះដែលមានរឿងរ៉ាវជាច្រើនពាក់ព័ន្ធទៅនឹងបញ្ហាប្រទេសជាតិស្វែងយល់អំពីសិទ្ធិបោះឆ្នោតរបស់ពលរដ្ឋខ្មែរនៅក្រៅប្រទេសលោក Brad Adam ប្រធានអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ប្រចាំតំបន់អាស៊ីធ្លាប់បានចេញរបាយការណ៍ប្រចាំឆ្នាំពិសេសនៅគម្រប់ខួប30ឆ្នាំនៃការកាន់អំណាចរបស់ហ៊ុនសែននៅកម្ពុជាថាការដែលហ៊ុនសែននៅកាន់អំណាចបានយូរតាមរយៈការបោះឆ្នោតនោះគឺដោយសារការគំរាមកំហែងនិងការបន្លំនៅក្នុងដំណើរការរៀបចំការបោះឆ្នោតតាំងពីអាណត្តិទី2នៃឆ្នាំ1998មកបន្ទាប់ពីអ៊ុនតាក់បានផ្ដល់គំរូបោះឆ្នោតឆ្នាំ1993មានសំណួរថាហេតុអីបានជាហ៊ុនសែននិងបកយ៉ងយួនមិនអាចជួយឲ្យកម្ពុជាមានការបោះឆ្នោតក្រោយៗមកប្រកបដោយភាពល្អប្រសើរស្រដៀងនឹងអ៊ុនតាក់ធ្លាប់បានផ្ដល់គំរូនៃការបោះឆ្នោតនៅឆ្នាំ1993ផ្ដោតអំពីករណីនេះលោកអនុបណ្ឌិតផ្សេងសុភ័ណ្ឌផ្នែកវិទ្យាសាស្ត្រនយោបាយនិងជាប្រធាននៃអង្គការ The Syroc បំភ្លឺពិស្ដារតបទៅនឹងសំណួររបស់ប្រដេជគុណសុំសរិទ្ធជាអ្នកសម្របសម្រួលនៃកិច្ចពិភាក្សាในនេតិប្រចាំថ្ងៃពុធនៃវិទ្យុ CMN ដែលមានខ្លឹមសារទៅតាមលំដាប់ដូចតទៅ
សូមថ្លែងគុំប្រធាននាយកគ្រប់អង្គបានពោញាតិញោមពុទ្ធបរិស័ទមិត្តអ្នកស្ដាប់ជាពិសេសគឺញាតិញោមដែលតាមដានស្ដាប់បណ្ដាញសារព័ត៌មានកម្ពុជាជាភាសាអង់គ្លេសជា CMN ហើយថ្មភាពសពម្ដងបានជួបនឹងបងដែលជាអនុបណ្ឌិតហើយគាត់ជាប្រធានអង្គការ The Sorot ប្រចាំប្រទេសកាណាដាហើយយើងតែងតែពិភាក្សាដេញដោលសាកសួរអំពីបញ្ហាឬក៏ទាមទារសិទ្ធិបោះឆ្នោតឲ្យប្រជាពលរដ្ឋដែលរស់នៅក្រៅប្រទេសសហរដ្ឋអាមេរិកកាណាដាឬក៏អូស្ត្រាលីបារាំងអ្វីជាដើមជាពិសេសគឺប្រជាពលរដ្ឋដែលរស់នៅក្រៅប្រទេសហើយមានសិទ្ធិបោះឆ្នោតដោយប្រជាពលរដ្ឋខ្មែរដែរនេះគឺជាភាគទី17ព្រោះឥឡូវចង់សួរបងតើតើនឹងការបោះឆ្នោតនៅក្នុងប្រទេសកម្ពុជាពីព្រោះថានៅប្រទេសណាក៏ដោយបោះឆ្នោតហ្នឹងគឺមានការកែប្រែពីអាណត្តិនេះទៅអាណត្តិនោះចឹងមានការធ្វើផ្សេងពីគ្នាអញ្ចឹងចង់សួរបងថាតើការបោះឆ្នោតនៅសម័យអន្តៈរហូតមកដល់ការបោះឆ្នោតក្រោយៗហ្នឹងមានភាពផ្សេងគ្នាខុសគ្នាយ៉ាងម៉េចបងណាជាកម្មសម្រាប់ស្វាគមន៍អង្គទីគោរពហើយសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ទីគោរពរាប់អានទៅនឹងសំណួរការបោះឆ្នោតជាប្រវត្តិសាស្ត្រប្រទេសកម្ពុជាយើងដែលយើងបោះឆ្នោតតាមលទ្ធិប្រជាធិបតេយ្យនៅឆ្នាំ1993សម័យដែលអន្តៈគ្រប់គ្រងច្បាប់បោះឆ្នោតនៅសម័យនោះមានតម្លៃជាសកលច្រើនអានេះបើតាមកណ្ដាលស្រាវជ្រាវព្រោះថាច្បាប់នៅសម័យនោះគឺមានយន្តការគ្រប់គ្រាន់ហើយមានការផ្ដល់សិទ្ធិគ្រប់គ្រាន់ឲ្យដល់ពលរដ្ឋខ្មែរទាំងអស់ទាំងនៅក្នុងប្រទេសនិងក្រៅប្រទេសហើយយ៉ាងវិញទៀតច្បាប់សម័យអន្តៈនោះឃើញថាអង្គភាពកោជបគឺមានឯករាជ្យភាពពិតប្រាកដមិនដំណោះឲ្យក្រសួងណាមួយទេអានឹងដែលកំណាមើលឃើញហើយអ្វីដែលយើងឃើញពិធីការប្រកាសលទ្ធផលឆ្នោតការកំណត់ការិយាល័យបោះឆ្នោតនិងការចុះឈ្មោះបោះឆ្នោតក៏ដូចជាមន្ត្រីដែលរៀបចំការបោះឆ្នោតនឹងយើងឃើញថាមានភាពល្អប្រសើរច្រើនបើយើងប្រៀបធៀបទៅនឹងការបោះឆ្នោតសម័យក្រោយអន្តៈនឹងព្រោះថាយើងបោះឆ្នោត93ហើយ5ឆ្នាំមកទៀតយើងបោះឆ្នោត98មិនអញ្ចឹងទេក្រោយមកទៀត2003ហើយក្រោយមកទៀត2008ហើយក្រោយមកទៀតបាន2013ណា2013ចុងក្រោយគេនឹងដល់ពេលដែលមានការជំរុញចម្រាស់ហើយមានការតវ៉ាសិលឹកឆ្នោតរហូតដល់ឈានទៅរកការកែតម្រង់គោលជបអញ្ចឹងការដែលយើងកែតម្រង់គោលជបចាប់ពីឆ្នាំ2013មកហើយគោលជបបច្ចុប្បន្នដែលមានតំណាង44ពីគណៈបក2ធំហើយម្នាក់ឯករាជ្យគឺយើងកំពុងព្យាយាមធ្វើឲ្យស្តង់ដាររបស់អន្តៈនឹងបានរស់រានមានជីវិតឡើងវិញណាប៉ុន្តែបើយើងសិក្សាអំពីច្បាប់ហើយយើងអានច្បាប់តែយើងចង់ប្រៀបធៀបច្បាប់បោះឆ្នោតសម័យឥឡូវដែលត្រូវបានរដ្ឋាភិបាលអនុម័តហើយមានសមាជិកអ្នកគ្រប់គ្រងរៀបចំការបោះឆ្នោតហ្នឹងទៅនឹងសម័យអន្តៈទៅយើងនៅចាញ់អន្តៈនៅឡើយទេកណានៅចាញ់អន្តៈនៅឡើយទេអានេះជាបញ្ហាមួយទៀតគឺការបោះឆ្នោតជាពិសេសក្រោយអន្តៈគឺឆ្នាំ98យើងគិតមើលឆ្នាំ98ការបោះឆ្នោតហ្នឹងគឺមានការទទួលនៅការរិះគន់ពីអន្តរជាតិនិងជាតិជាច្រើនហើយការបោះឆ្នោតសម័យហ្នឹងយើងឃើញថាកោរដ្ឋប្រហារឆ្នាំ97កោរដ្ឋប្រហារកាប់សម្លាប់គ្នាមហោឈានគ្នាកណ្ដាលទីក្រុងភ្នំពេញហើយបានយើងមករៀបចំការបោះឆ្នោត98ដោយការរៀបចំគណៈកម្មការបោះឆ្នោតមួយដែលរដ្ឋាភិបាលជាអ្នករៀបចំណាអញ្ចឹងគណៈកម្មការបោះឆ្នោតដែលរដ្ឋាភិបាលរៀបចំហ្នឹងគឺត្រូវបានគេតិទៀនជាច្រើនដូចជាការចោះឈ្មោះអ្នកបោះឆ្នោតឈ្មោះខ្មោចច្រើនឈ្មោះស្ទួនច្រើនហ្នឹងណាហើយមួយទៀតការរត់ស្លឹកឆ្នោតបើយើងចាំមិនភ្លេចទេឆ្នាំ1998ហ្នឹងគេរត់ស្លឹកឆ្នោតគេដឹកស្លឹកឆ្នោតពីការិយាល័យផ្សេងទូទាំងក្រុងខេត្តហ្នឹងមកទុកនៅក្នុងសួនផ្ទៃណាហើយបានគេរាប់អញ្ចឹងអាការដឹកយកមកទុកហើយនឹងការរាប់ហ្នឹងគឺវាអត់សក្តិទេព្រោះគោជបថ្មីនេះនៅការបោះឆ្នោតគុំសង្កាត់គាត់អត់ដឹកចឹងទេគាត់ធ្វើបានល្អជាងសម័យនឹងឆ្ងាយគឺគាត់រាប់នៅកន្លែងការិយាល័យបោះឆ្នោតហ្នឹងតែម្ដងបោះឆ្នោតរួចរាប់នៅកន្លែងហ្នឹងតែម្ដងហើយប្រកាសលទ្ធផលឯហ្នឹងតែម្ដងហ្នឹងណាហើយបើនៅប្រទេសអាមេរិកកាណាដាគេធ្វើអញ្ចឹងដូចគ្នាការិយាល័យឆ្នោតមួយគឺក្រោយពីបោះរួចបិទហັບឆ្នោតតែ 3-4 ម៉ោងទេគឺត្រូវតែប្រកាសលទ្ធផលអញ្ចឹងមកណាតែខ្មែរយើងឆ្នាំ1998 2003គឺយើងដូចដឹកស្លឹកឆ្នោតរាប់រហូតអញ្ចឹងវាមានបញ្ហាហើយអ្វីដែលយើងឃើញនៅឆ្នាំ98ហ្នឹងការបោះឆ្នោតហ្នឹងអត់ល្អសោះក៏ពីអន្តៈបានមួយអាណត្តិហ្នឹង93 98វា5ឆ្នាំហ្នឹងណាគឺយើងមានសម័យហ្នឹងយើងឃើញនៅក្រសួងផ្ទៃមានការដាក់គម្រាមកំហែងទៅលើសកម្មជនគណបកប្រឆាំងជាពិសេសគណបកក៏ហ្នឹងគឺប្រហែលជាគណបកជាតិខ្មែរឬគណបកសំស៊ីដែលពួកគាត់ទៅដេកយាមស្លឹកឆ្នោតនៅក្រសួងផ្ទៃហើយក៏មានមនុស្សមិនស្គាល់មុខទៅគប់ប្របែកនៅក្នុងទ្វារធ្វើឲ្យអ្នកកសែតជនជាតិជប៉ុនហ្នឹងគាត់ស្លាប់ហើយចាប់លោកសំស៊ីដែលជាប្រធានបកជំទាស់ហ្នឹងយកទៅដាក់ឃុំទៀត
រហូតដល់ថ្មីនេះគាត់ចេញព័ត៌មាននៅក្នុង Facebook ថាជាចេតនាចង់ធ្វើឃាតគាត់ទៀតតែធ្វើអត់បានសម្រេចចឹងឆ្នាំ98ហ្នឹងក្រោយពី93ហ្នឹងគឺថាប្រជាធិបតេយ្យរបស់យើងនឹងចាប់ដើមត្រឡប់ទៅរកសូន្យវិញបើយើងនិយាយទៅគឺអ៊ុនតាក់ជួយឲ្យការរៀបចំការបោះឆ្នោតមួយដោយសុក្រិតយុត្តិធម៌នៅឆ្នាំ1993ប៉ុន្តែចាប់ពីពេលនោះមក1998 2003 2008ហើយនៅ2013យើងឃើញថាការរៀបចំការបោះឆ្នោតពីស្តង់ដារចាញ់សម័យអន្តរមែនទែនអានេះដែលកណាចង់បញ្ជាក់អញ្ចឹងអរគុណច្រើនពរហើយការប្រៀបធៀបការបោះឆ្នោតពីសម័យអន្តរឆ្នាំ1993រហូតដល់ការបោះឆ្នោតក្រោយៗហ្នឹងបងបានប្រៀបធៀបសំខាន់ហើយអាត្មាកណាចង់តង់ទាញដល់គណៈកូនចាស់ដូចជាញាតិញោមពុទ្ធបរិស័ទទាំងអស់ហ្នឹងឲ្យដឹងខ្លះៗអំពីការបោះឆ្នោតឬក៏លទ្ធផលផ្សេងៗនៅប្រទេសដែលអភិវឌ្ឍនិងប្រទេសយើងដែលកំពុងអភិវឌ្ឍអាត្មាកណាឧទាហរណ៍ថានៅសាលាអាត្មារៀនថ្នាក់ទី11 12បន្ទាប់ពីបិទរដូវក្តៅការសិក្សារដូវក្តៅហ្នឹងរយៈពេលតែ10នាទីលទ្ធផលគឺចេញគ្រូក៏ថា hold on ឲ្យចាំបន្តិចតែ10នាទីដឹងព្រោះថាបន្ទុកទាំង lain ហ្នឹងគាត់វាយឲ្យអស់ហើយគាត់វាយបន្តិចទៅដូចជាកម្មវិធី Word Excel ដែរតែ10នាទីចេញអញ្ចឹងគឺលទ្ធផលហ្នឹងគឺលឿនតែ1ម៉ោង2ម៉ោងគឺគេដឹងនៅក្នុងប្រទេសដែលរីកចម្រើនគាត់ថ្មចង់បញ្ជាក់ទៀតថាតើការបោះឆ្នោតនៅសម័យអន្តរហើយក្រោយៗអ្វីជាឧបសគ្គធំបំផុតសម្រាប់គួរចូលបរដែលរៀបចំការបោះឆ្នោតនោះមកឧបសគ្គធំបំផុតគឺឆន្ទៈនយោបាយឆន្ទៈនយោបាយនិយាយឆន្ទៈនយោបាយមួយម៉ាត់គឺអ្នកនយោបាយខ្មែរយើងខ្វះសុចរិតភាពក្នុងការនាំនៅប្រយោជន៍ជាតិហើយនឹងពាក្យថាជាតិនឹងពិតប្រាកដតែយើងយកពាក្យថាជាតិនិងពាក្យថាប្រយោជន៍ជាតិនឹងជាឧបករណ៍ដើម្បីអំណាចតែប៉ុណ្ណឹងចឹងយើងខ្វះឆន្ទៈនយោបាយហើយយើងជាយាមគេថាធ្វើវិធានសាសនាយើងប្រើពាក្យវិធានសាសនាមួយម៉ាត់នោះមានន័យថាយើងអនុវត្តវិជាធិបតេយ្យមែនប៉ុន្តែយើងធ្វើដើម្បីបកប្រាស់មតិជាតិអន្តរជាតិតែប៉ុណ្ណឹងចឹងយើងរៀបចំការបោះឆ្នោតនឹងធ្វើឲ្យតែរួចឲ្យតែគ្រប់កិច្ចធ្វើឲ្យតែគ្រប់កិច្ចតែចេតនានយោបាយពិតប្រាកដគឺខ្លួននៅតែកាន់ក្តាប់នៅចង្កូតរបស់ជាតិដើម្បីផលប្រយោជន៍ខ្លួនឯងអានឹងជាអ្វីដែលយើងមើលឃើញហ្នឹងហើយអញ្ចឹងបានជាពិភពលោកសពថ្ងៃគេមានប្រព័ន្ធ2គឺប្រព័ន្ធប្រជាធិបតេយ្យដើម្បីកាត់បន្ថយបុគ្គលដែលមានចរិតគេហៅលោភៈទោសៈមោហៈគេថាលោភៈទោសៈមោហៈហ្នឹងគឺធ្វើឲ្យអ្នកនឹងជាប់ជាពាក្យនឹងអំណាចហើយថ្ងៃនេះគិតតែរលល្បិចដើម្បីការពារអំណាចរបស់ខ្លួនឯងហ្នឹងចំណុចទី1គេអភិវឌ្ឍលទ្ធិប្រជាធិបតេយ្យដើម្បីកាត់បន្ថយលោភៈទោសៈមោហៈសម្រាប់ប្រទេសប្រជាធិបតេយ្យប៉ុន្តែសម្រាប់ប្រទេសកុម្មុយនីសដែលទទួលឥទ្ធិពលពីកុម្មុយនីសដូចជាប្រទេសចិនប្រទេសវៀតណាមជាដើមគេក៏កាត់បន្ថយបុគ្គលនិយមនឹងដែរដោយការពង្រឹងច្បាប់អត់មានការបោះឆ្នោតទេប៉ុន្តែច្បាប់របស់គណៈបកកុម្មុយនីសគេកំណត់អាណត្តិនាយករដ្ឋមន្ត្រីតែម្ដងហ្នឹងបងដោយប្រទេសវៀតណាមអញ្ចឹងគេដូរអាណត្តិនាយករដ្ឋមន្ត្រី2អាណត្តិម្ដង2អាណត្តិម្ដងអត់ទៅ3អាណត្តិទេចិនក៏ដូចគ្នាដែរពួកអីកាលណាតែនៅយូរធ្វើឲ្យអ្នកនឹងក្រាញននាអបកសោបពោពេញទៅដោយអកុសលមូល3គឺលោភៈទោសៈមោហៈនឹងច្រើនចឹងទេបានតែយើងយកមួយណាកម្ពុជាយើងមិនអាចត្រឡប់ទៅយកស្តង់ដារបែបចិនឬក៏បែបវៀតណាមបានទេយើងយកប្រជាធិបតេយ្យហើយចឹងយកប្រជាធិបតេយ្យគឺប្រជាធិបតេយ្យពិតប្រាកដដោយដែលមានការបោះឆ្នោតរៀបចំដោយអង្គការសហជីវឆ្នាំ93អញ្ចឹងគេធ្វើជាគំរូឲ្យយើងរួចហើយតែក្រោយៗមកយើងអត់មានឆន្ទៈនយោបាយក្នុងការយកគំរូនឹងមកអនុវត្តតយើងគិតថាធ្វើម៉េចដើម្បីឲ្យខ្លួននឹងមានព្រៀបទៅនេះអត់ទេដោយមិនតម្កល់ប្រយោជន៍ជាតិជាធំកន្លែងហ្នឹងឯងដែលយើងមើលឃើញថាខ្វះឆន្ទៈនយោបាយខ្ញុំកណាយល់ថាយើងខ្វះនៅគេថាបិតាអ្នកបង្កើតជាតិគេហៅ founding father ដូចនៅសហរដ្ឋអាមេរិកនៅកាណាដាគេក៏មាននេះជាគំរូហ្មងគេបានអំណាចហើយគេរៀបចំប្រទេសឲ្យមានប្រព័ន្ធដឹកនាំល្អហើយគេចោះចេញតែពេលអញ្ចឹងជាតិគេខ្លាំងតែអនាគតណាទៅអនាគតបងសង្ឃឹមថាមានទេនៅប្រទេសខ្មែរគឺទី1មានកត្តា2យ៉ាងកត្តាទី1គឺកត្តាអ្នកដឹកនាំដែលដឹកដល់កំពូលហើយមានសមាធិដោយខ្លួនឯងណាគឺការយល់ត្រូវយ៉ាងម៉េចនៅក្នុងការយល់ត្រូវគឺយល់ត្រូវថាអំណាចក្រៅខ្លួនទាំងអស់ហ្នឹងអំណាចបុណ្យស័ក្តិកិត្តិយសទាំងអស់ហ្នឹងវាជារបស់អនិច្ចំអត់ទៀងទេអញ្ចឹងអ្វីដែលទៀងគឺយើងកសាងនៅតម្លៃជាគេឈ្មោះវិញដោយលោកច័ន្ទវ៉ាស៊ីនតោនហ្នឹងគាត់កសាងតម្លៃគេឈ្មោះគាត់ឈ្មោះគាត់ដល់សប្តាហ៍បើសិនតែច័ន្ទវ៉ាស៊ីនតោននៅសម័យហ្នឹងគាត់នៅតែវាទីអំណាចមិនព្រមចោះចាញ់គាត់ប្រតិបត្តិឈ្មោះបាត់ហើយតែដល់ពេលគាត់ចោះចាញ់អំណាច
ឃើញទេសូមអាមេរិកមានវិធានដីរាប់រយហើយប៉ុន្តែចុច Washington នៅជាគំរូរបស់គេដដែលអាហ្នឹងដែលគេមានសមាធិល្អអាហ្នឹងកត្តាទី1កត្តាទី2គឺប្រជាជនមានចំណេះចេះដឹងច្រើនព្រោះឯការផ្លាស់ប្ដូរនៅក្នុងប្រទេសមួយមានតែ2ទេគឺផ្លាស់ប្ដូរពីអ្នកដឹកនាំឲ្យមានយោនិសោមនសិការដោយខ្លួនឯងឬក៏ផ្លាស់ប្ដូរពីប្រជាជនមានចំណេះចេះដឹងដោយប្រើនេះជាអាវុធប្រើដល់ប្រកាសជាអាវុធគឺនៅពេលដែលប្រជាជនមានចំណេះចេះដឹងគឺមនុស្សខូចដកប្រាស់ប្រជាជនអត់បានទេហ្នឹងបានខ្លាំងអាហ្នឹងដែលខ្ញុំកណ្ដាលមើលឃើញហើយកម្ពុជាយើងនៅមានបើយើងមើលនិន្នាការទៅបើយើងសង្ឃឹមពីអ្នកមានអំណាចមិនដឹងជាមានប្រមាណភាគរយទេប៉ុន្តែបើយើងសង្ឃឹមពីយុវជនទំពាំងស្នងអាស័យសម័យឥឡូវដែលមានដល់ទៅ 70% អាយុក្រោម35ឆ្នាំយុវជនទាំងអស់នេះជាតួអង្គនៃអ្នកផ្លាស់ប្ដូរហើយយុវជនទាំងអស់នោះគឺមានភាពប្រកបនិយមច្រើនអ្វីដែលខ្ញុំកណ្ដាលសង្ឃឹមភាគរយច្រើននឹងអរគុណច្រើនបងដែលបានអធិប្បាយទាក់ទងនឹងការបោះឆ្នោតនៅសម័យអន្តរហើយក្រោយមកមានភាពផ្សេងគ្នាហើយអ្វីជាឧបសគ្គសំខាន់ក្នុងការបោះឆ្នោតគឺបងបានតបយ៉ាងល្អហើយទាក់ទងនឹងពុទ្ធសាសនាទៀតហើយកម្មវិធីរបស់យើងក៏សូមឱកាសសម្រាប់សិនអរគុណចា៎សូមបញ្ជាក់ជូនផងដែរថាបើលោកអ្នកនាងចង់ស្ដាប់កម្មវិធីផ្សាយនៃវិទ្យុ CMN ពេញលេញជារៀងរាល់ថ្ងៃសូមអញ្ជើញសាកល្បងចូលស្ដាប់តាមរយៈទំព័រ website របស់យើងខ្ញុំគឺ www.cmnkhmer.org ព្រោះយើងខ្ញុំមាននីតិប្រចាំសប្តាហ៍ជារៀងរាល់ថ្ងៃគឺ7ថ្ងៃក្នុងមួយសប្តាហ៍ដែលវិភាគដោយវាគ្មិនល្បីៗជាច្រើនរូបនៅក្រៅប្រទេសកម្ពុជាសូមអរគុណលោកអ្នកនាងមិត្តអ្នកស្ដាប់ជាទីមេត្រីមុននឹងបញ្ចប់កម្មវិធីផ្សាយនៅព្រឹកនេះនាងខ្ញុំវុតីនិងសហការីយើងខ្ញុំទាំងអស់សូមថ្លែងអំណរគុណដ៏ជ្រាលជ្រៅចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកនាងសូមជូនពរឲ្យលោកអ្នកនាងមិត្តអ្នកស្ដាប់ទាំងអស់ជួបតែពុទ្ធពរទាំង4ប្រការកំបីឃ្លៀងឃ្លាតឡើយ